Batas ra ya khnes va kom ka ngro thmai pirong ngai nyong nyom ma review am pi file da che file pu game nang ai chang file ti mu robos yeung keu che Nintendo Switch tang mi nyom thoe video review am pi file Nintendo Switch ma keu nyom ot phlech ye te keu phlech da ai klaing download file nang hai da pai alai nyom phlech ti rai okay hai bo na khnes chang dang pi ka download Nintendo Switch emulator ni kan da chbao mok bro khnes thoe ka choe ta kan YouTube search Nintendo Switch emulator nang hai search chang te keu ke min ne review pi ka download anang chran hai chang alai nyom som mo thoe ka link game នៅក្នុង Nintendo Switch នេះមួយខេចាំបងមកណៃហើយបោះ game ពួកនេះគឺលេងអកតេណាស់ខេ game ពួកនឹងលេងអកតេបោះជានេះឥឡូវខ្ញុំចូល Super Mario Boy គឺអានឹងដល់យើងមាន controller មិនអាចលេងកើតកលោអត់សូវច្បាស់គុកពីរងនឹងគេលេងកើតតិចចុចកើតតែនឹងហើយសូមបែរចូល Nintendo eShop ដល់យើងចូលកើតតែគួយដូចអានឹងដោយសារតែអត់អ៊ីនធឺណិតអញ្ចឹងឬក៏មិនទេព្រោះអ៊ីនធឺណិតខ្ញុំមានឡើងពេញហ្នឹងអូខេឥឡូវយើងចូលទៅកាន់ file បន្ទាប់ទៀតអូខេចាំផ្លែតបងប្អូនហៀងគៀងគៀងបាទអ្នកគ្នានេះគឺជាអឺ VU emulator ហ្នឹងហើយគឺឥឡូវខ្ញុំធ្វើការតេស្តហ្គេមមកអ្នកនេះមួយគឺវាលេងហ្គេម Mario នេះបានអូខេឥឡូវខ្ញុំធ្វើការតេស្តហ្គេម Mario នឹងមួយសិនអូខេជិះមិនិតកម្មអឺបងអ្នកនេះចង់ដឹងថាអឺអាអីគេ VU emulator ហ្នឹងគេដោនឡូតមិនអាចធ្វើការ search ក្នុង YouTube បានគឺមានអ្នក review ច្រើនណាស់អូខេនេះគេលេងបានបងប្អូនមើលហើយមើលហើយលេងបានអត់ភូតអត់កំហុសអីទេគេលេងបានយ៉ាចឹងយើងចូលទៅកាន់ file បន្ទាប់ទៀតអូខេអ្នកគ្នា file នេះគឺជា file អឺ PS4 emoji អីច្រឡំPS4 emulator ហ្នឹងហើយដែលសាងនិយាយថា emoji នឹងជាប់មាត់ពេកហ្នឹងហើយហើយវាគឺមានហ្គេម4ហើយមានហ្គេម Marvel Spider-Man ហើយ God of War and នេះហើយ Horizon ហើយនេះហើយ The Lake of Youthហើយតើហ្គេមពួកហ្នឹងគឺលេងបានតែ2ហ្គេមហើយលេងបាន Spider-Man ហើយណានេះអា account Spider-Man ហ្នឹងគេឥឡូវខ្ញុំធ្វើការចូលហ្គេមហ្នឹងឲ្យមើលលេងបាន2ហ្គេមហ្នឹងទេព្រោះខ្ញុំតេស្តឲ្យបាត់ជឿទៅសិចមើលក្នុង YouTube ខ្លួនឯងនេះឃើញហ៎តែខ្ញុំ share ចាំយូរណ៎អញ្ចឹងវីដេអូខ្ញុំមានប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយទៀតបាយ